ចាសសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាមួយនៃអាយដលអ្នកតារាស្រីកំពូលប៉ុន្មានឌួងកាន់មីក្រូឡើងឆាកជារៀងផ្ទាល់ពីរស់មិនចាញ់គ្នាចាសជឿជឿថាប្រិមិត្តពុកម៉ែបងប្អូនពិតជាបានស្គាល់នៅកំពូលតារាចម្រៀងស្រីប្រាំពីរឌុចាសប្រាំពីររូប ជាគឺនាងឱបសកុនកញ្ញាមាសសុកសោភីចិននឹងអ្នកនាងសកុននីសាចាសុកស្រីនាងកញ្ញាអ៊ីវ៉ាចាសុកពិសីនិងពេជ្រសោភីជាដែលសុតសង្ជាកំពូលតារាចម្រៀងប្រលោកក្នុងវិស័យសិល្បៈជិត20ឆ្នាំនឹងទទួលបានការគាំទ្រខ្លាំងអមដោយប្រជាប្រិយភាពនិងការនិយមចូលចិត្តពីសំណាក់ហ្វេនហ្វេន ដែលជាអ្នកគ្រប់គ្រងផងដែរចាញ់ញ៉ាំមិញបើក្រឡេកទៅមើលតារាជើងចាស់7ឌួងនេះវិញចាគេដឹងផងដែរថាបានសាងស្នាដៃលើវិថីមួយនេះមកលំបាកចាអស់ជាច្រើនឆ្នាំទម្រាំធ្វើឲ្យមហាជនគ្រប់ស្រទាប់ស្គាល់ចានឹងគ្រប់គ្រងពេញចិត្តចាបានអ្វីដែលពិសេសនោះចាគឺមហាជនកោតសរសើរទៅលើទឹកដមសំឡេង ដល់ពីរស់ក្រអួនក្រអៅរបស់ពួកគេចានៅពេលដែលបង្ហើសំនៀងម្ដងម្ដងចាជាស្ដែងតារាទាំង7ឌួងនេះទទួលបានចំណាប់អារម្មណ៍ពីទស្សនិកជនរៀងៗខ្លួនចានៅពេលដែលពួកគេឡើងឆាកច្រៀងដោយសំឡេងផ្ទាល់មិនចាក់ទេចាឃើញថាមិនស្ដាយចាមិនស្ដាយក្នុងការប្រើប្រាស់សំឡេងពីរោះមួយបែប១បែបចា ចិត្តកុំអោយខាតពេលយុទ្ធសូមទស្សនានូវរូបភាពទាំងអស់គ្នាចាចិត្តបត់ខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា